cái đặc cam cá tới miền chắc tôm là số bốn tới đã từ nãy coi tại tập bắp bún đã vô tới phòng đã từ nam đó tới bài chưa thầm hiền tí một phát thề phát sơn pê đã pê nóc trái nữa và chiên chất sâm nè chôm thêm nè chiên chất sâm nè cô sam đã biết rồi nhưng lại chui rồi và chôm chắc tôm tới riết trong cái đặc cam cá tới nhưng chui bao nhiêu số cọt với búa rước ở chẳng năng nhưng mà mến dương mà này anh cả thế. Từ chỗ này, cả đại bẩm ra bệnh ní, sẽ có đại chùm nửa dương ní, bà dương rồi lông vun kê với tờ tổng hải. Hai, chịu vất ra bó nẹ chưa phải ổng. Thế thì bạn bước khó kìa bạn trả lời thì chuyện. Chạy tốt là rừng sẽ đại chùm nửa ní anh. Bê khá ยืนเคลียร์แต่ขนมอําเภอบ้าปัญญาไปอัปปะปอตอนสัตย์จำเนื้อเต้ตอนนี้โอเคเรื่องนั้นวิญญาณเขาเคลียร์ตามขณะนิกายบ้านหน้ามันเนี่ยเปิดอําเภอบ้าคลังแบนเต้นตาในนั้นบัดสัตย์ได้สองครูเต้บ่าวปุ๊บซีซองเธอเลยขณะนิกายหน้าแต่จือในคำกรตาตัวนาทีบังหาเตะขณะในการขังบาปติสคือชื่อทายังอัดบาดเตะไปปลัวยื่นแต่ลุยตำลงเกยื่นแต่ลุยลานเกลุยมันเย่ลุยมันโตเกมันมันจิตตัวประหาชีวิตเตะจิตบัดประไปนี่มันมันบัดพรมันตัวเตะกลายจิตฟิลนี่เตะจิตมิสมินเนอร์สแค่เนี้ยตาครูกงเวียกับพัดนักบาดเจ็บครูอัดใช่คลาสถ้าจบไปดูไอ้ปราชญ์จะก็จบใช่คลาสคือยกโม่ restoration สร้างหลังวิ่งดักกล่อมจัดตุ่มแล้วยังมีเรื่องบริการที่อัปปะปอขมายดีในใช้ grace สำไงนี่ปิดได้ช่วง80 80 ปีพวกขยงประมาณเนี่ยมวยโป้มวยต้องชี้ลานจะสับพาสตัวหลอกใบมันพอดชนหลังปิ้งเชียงปีปอนใบปอนเนี่ย88ปี88 David Hawking หลอกใบมันเต็มដល់ក្រោយមកប្រហែលជា10ឆ្នាំជាងក្រោយមកគាត់កំផិតដល់កំផិតគេដេញគាត់មិនដេញទេចាស់ទុំសុំឲ្យគាត់មកនៅក្រោមការចាស់ទុំដើម្បីចាស់ទុំរឿងនេះកើតឡើងនៅក្នុងប្រទេសទាំងអស់ស្រុកខ្មែរក៏ត្រូវដែរថ្ងៃណាមួយក៏ប៉ះរឿងចឹងចឹងដែរចឹងហើយបានគេថា case study នៅសាលាខ្ញុំគេហៅ case study យកយើងមករៀនបច្ចកាគេបដូរឈ្មោះមិនឲ្យនិយាយពហិយឈ្មោះអីចឹងទេបាននេះរឿងពិតរឿងនេះមួយអរបិកាំងតែតួខ្មែរទេគាត់ស្ដាប់ចាស់ទុំគាត់ចាស់ស្ដាប់ទុំគាត់ទៅប្រកាសឆៃគាត់មួយទៀតនៅ Thurston នៅអា Freeway 57នេះចាំធំមួយទៀតរួចហើយនេះគាត់តែរឿងទេពួកកែអស់នឹងត្រូវរៀនត្រូវដឹងដើម្បីដឹកនាំក្រុមជំនុំដល់អញ្ចឹងទៅ Pastor ឆៃធំធំនៅមកឡော့មក California នេះវាមិនច្រើនដែរឆៃខ្លះវា2 3ពាន់អ្នកដល់ខ្លះ5000អ្នកនៅច្រើនដែរគេមេកាឈើធំធំដូច road drive ហើយយូម៉ាឌីណាសិតជា2000 3000ណា road drive មកទឹកណាខ្ញុំសួរសាមអឺផែមអឺមួយសាប់ថាកាហាស៊ីគាត់ជា pastor administrative pastor នៅក្រោម pastor ធំខ្ញុំសួរប្រាក់អឺតង្វាយមកទឹកបានមក5ទៅ100000មួយអាទិត្យspend money like water នេះពាក្យបកគាត់គាត់ជួយកុំព្យូទ័រខ្ញុំជួយបងថ្លៃសាលាឲ្យខ្ញុំដូច្នេះ pastor ហ្នឹងគាត់តែប្រកាសឈុតថ្មីទៅធ្វើឲ្យ pastor ធំធំឈុតហ្នឹងវាល្អៀសខ្លួនធ្វើឲ្យខូចព្រះនាមព្រះអង្គពួកលោកកៃវាមើងងាយយើងមិនតែប៉ុណ្ណឹងវាមានឈុតមួយទៀតធំនិយាយឈ្មោះតែបែបប៉ះពាល់គេគឺខឹងខឹងកំដឹងទេរឿងនេះរឿងពិត check carry thom នៅ rosa roadដល់សន្តានា Costa Mesa Pastor Chuck Smith គាត់ទំស្លាប់គាត់ល្អ Pastor គាត់ល្អប៉ុន្តែគាត់ទៅអញ្ជើញ Pastor ដែលកំផិតហ្នឹងមកអធិប្បាយនៅជួយគាត់យ៉ាងធំរាប់ម៉ឺននាក់អារឿងអាស្រូវរបស់គាត់អត់តន់ដោះស្រាយចេញទេហើយយើងមកចូលអធិប្បាយតែអញ្ចឹងទៅវាធ្វើឲ្យពួកលោកកៃគឺឲ្យគេមើលងាយយើង
โอเคปนังบานหรือปนังบานเรื่องมันแม่นทำแต่โชว์อธิบายเท่มันแม่นแต่มาโชว์เล่นเพลงเท่ดักนอนพร้อมจุดดมนะใจใจหรือการอัดนั่งสระขมายกงกับเมียนหรือนึกรู้กับเมียนทุกอย่างให้สระขมายนั่งยิ้มจุดเรียบติดเต้อการแต่ยิงอ้อยถ้าเป็นการเกฮาสับสายสับฮาสับประหยัดนะคือมีฉบับเลเบอร์ลอเกนะฉบับกิจการการเงียบเกนนะสรุปบัวเลยคือไอ้พัดดังยิงนะเอาสรุปเลยอ่ะฉุบเอาอยู่ไปไหนฮะអង្គប្អូនឡើយបន្តទៅដល់រឿងរឿងរបស់យើងសេចក្តីជំនឿរបស់យើងនេះសេចក្តីជំនឿរបស់យើងនៅក្នុងកាពីសញ្ញាថ្មីនេះបាទបង្រៀនប្រាប់ថាម៉េចថាឲ្យយើងនឹងជឿទៅលើព្រះយេស៊ូវមិនមែនជឿនៅតែក្នុងឆើតនេះទេហើយជំនឿរបស់យើងនេះវាខុសពីគេទាំងអស់លទ្ធិពុទ្ធសាសនាមនោគមវិជ្ជាទស្សនវិជ្ជាអ្វីទាំងអស់សិតតែមានជំនឿរៀងរៀងខ្លួនចាំតែទៀតតោចូលទៅដល់ពួកនឹងពួកវិជ្ជាសាស្ត្រក៏គេមានជំនឿរបស់គេដែរប៉ុន្តែជំនឿរបស់យើងចាំប្រមាណយូរដែរហើយចាំថែមទៅក្រោយទៀតយើងមិនជឿមិនជឿដល់ងងឹតងងល់ទេមិនមែនប្លាញ់ fake ទេហើយក៏មិនមែន psychology ចិត្តសាស្ត្រយើងខ្ញុំក៏ត្រូវការសង្កេតរបស់ខ្ញុំទេការពិតយើងរៀនពីអាមេរិកកាំងទេហើយបងប្អូននឹងចូលក្រដាក់នៃការក្រោយក្រោយខ្ញុំផងគឺ Pentecostal ឥឡូវនេះថ្មីថ្មីនេះម្សិលមិញសប្ដាហ៍នេះ Google Yahoo និយាយមួយនៅប្រទេស Kenya Africa ខ្ញុំនឹងស្គាល់ទេមើលព័ត៌មានដល់គេ Pastor Pentecostal ហ្នឹងគេអាងជំនឿរបស់គេមហាមហិមាអស្ចារ្យរបស់គេហ្នឹងគេប្រកាសថាអ្នកណាអត់មានកូនក៏គាត់អត្តថាឲ្យមានកូនដែរអ្នកណាមាន HIV ក៏គាត់អត្តថាឲ្យជាដែរមាន AIDS ជំងឺអេក៏កើតក៏គាត់អត្តថាឲ្យជាដែរឥឡូវទុកអារឿងខិនយ៉ាហ្នឹងសិនរឿងនៅសិង្ហបុរីនៅអ៊ីនធឺណិតវាប្រមាណឆ្នាំមុនណាយូរដែរហើយវាមានជំងឺ SARS ជំងឺឆ្លងបាក់សៃហើយពួកអ្នកវិទ្យាសាស្ត្រគេរកតម្រុំរកឃើញអា virus ហ្នឹងH1N1 គេឲ្យឈ្មោះ H1N1 ម្នាក់ហ្នឹងគាត់កើតជាអាស៊ីវាជាប្រយ័ត្នជាទាំងខ្មែរខ្ញុំមើលខ្ញុំតាមដានរឿងហ្នឹងចឹងដែរផ្ទះយើងយើងរស់នៅយើងនៅជាមួយដេកជាមួយមាន់ជាមួយទាជាមួយជ្រូកជាមួយគោមួយអីហ្នឹងប្លុកពុកប៉ាក់ហ្នឹងអាកូនក្មេងហ្នឹងវាលេងជាមួយមាន់ហ្នឹងអាមាន់វាឈឺអាមេរោគហ្នឹងវាពីដើមវាងាយចំទេចុះកាអាមេរោគខ្លះវានៅតែសត្វវាឆ្លងអមនុស្សទេបន្តតែពេលខ្លះmodulation វាកែវាឆ្នៃវាវាចំពីបាក់សៃហ្នឹងវាផ្ដាសាយហ្នឹងវាឈឺឆ្លងមកដល់យើងឬក៏រីទៅទុំអាទឹកភ្នែកអីវាហ្នឹងឬក៏មូសទៅខាំវាហ្នឹងអាមេរោគវាឆ្លងមកដល់យើងភាគច្រើនវាឆ្លងមកដល់យើងវាងាប់ហើយអា immune system យើងប្រកាយើងកម្ចាត់វាប៉ុន្តែពេលខ្លះវាអត់នេះវាឈ្នះ real dial ការពិតនៃការស្រុកចិនហ្នឹងស្រុកយួនដល់ឯងកើតទៅ real dialនិយាយដល់សិង្ហបុរីនេះតើអ្នកនេះក៏កាត់សាហ្នឹងហើយតើបងអត់ដឹងស្មានតែផ្ដាសាយផ្ដាសាយធម្មតាបន្តលោកគ្រូទៅវាក៏អត្ថបាយលើកដៃព្រោះជំងឺវាមិនព្រោះជំងឺឈឺដល់ pastor នឹងស្លាប់បាត់អា virus អាស្គាល់លោកឯងផ្កាយជំនឿជំនឿប្រមាណនេះចូលមកចូលស្លាប់ហើយប៉ះខាន់យ៉ាងនេះឥឡូវក៏មិនគេឈឺក្បាលគេឬគេគៀបសង្កត់គៀបកាត់ច្បាប់អ្នកឯងមិនបកកើតឆើអ្នកឯងអធិប្បាយរបៀបរៀបនឹងអ្នកឯងបោកប្រាស់គេបោកប្រាស់គេអ្នកក្រតែគ្នាអត់មានអីសោះណាតែគ្នាមកហើយយើងចេះតែអាងអាកណិតហ្នឹងវាបកកែតែចឹងពេលតែឈប់ព្រោះជំងឺឲ្យគេហ្នឹងមិនជាចោលថាអ្នកហ្នឹងអត់មានសេចក្ដីជំនឿមិនថាមិនថាខ្លួនមិនបកកែទេអ្នកឯងគ្មាននិស័យអ្នកតែបន្តោះតែគ្នាទៅវិញហើយពេលដែលទៅជំនាញដឹងថាពួកខ្មែរយើងមួយចំនួនហ្នឹងគឺចូលតាមរិទ្ធកាំងទេគ្រាន់តែជ្រៀននោះចាំបាច់លើកដៃដែរធ្វើខ្លួនឯងហ្នឹងឲ្យគេ draw attention ដល់មើលឃើញដល់ខ្លួនឯងនោះវិញ្ញាណខ្លាំងណាស់ពលឹងវិញ្ញាណខ្លាំងណាស់អាហ្នឹងយើង play game ជាមួយព្រះទេយើង psychology យើងធ្វើឲ្យចិត្តយើងអារម្មណ៍យើងអូស្រេកបានណាស់ប៉ុន្តែអាជីវិតដើរតែកុហកគេនោះចាញ់តែពីឆើយទៅនោះជីវិតដែលរស់នៅនោះឃើញទេដែលចេះប្រយ័ត្នអារឿងជំនឿតែត្រង់តែបង្ហាញក៏ show up ក៏តែបង្ហាញគេនោះដូចចេះកំពីរបស់យើងសក្តិជំនឿរបស់យើងនេះយ៉ាងម៉េចឥឡូវយើងបើកមើលនៅក្នុងកាពិហេប្រឺ
ដែលសំខាន់បំផុតកាលណានិយាយអំពីជំនឿហេប្រឺចំពុក11គម្ពីរហេប្រឺចំពុក11ហើយយើងនឹងផ្អាកដំណឹងចាស់វែងណាស់ហើយពីណាអានហេប្រឺ11ឲ្យចាំនៅក្នុងគម្ពីរហេប្រឺ11អានទៅដល់ចំពុក11ហ្នឹងអានខ1ដល់ខ6ចាស់6ខចាស់ជុំជុំឡងហ្នឹងបាត់ទៅជាសង្ឃឹមអូដល់បាទម្ដងទៀតបាទរីអែសេចក្ដីជំនឿនោះគឺជាចិត្តដែលតាំងចិត្តថាមិនបាត់ទៅសង្ឃឹមជាសង្គមវិញ្ញាណដែលមើលមិនឃើញព្រះទ្រង់បានធ្វើមកទៅពីមនុស្សចាក់បរាដល់ព្រោះគេមានសេចក្ដីយើងរកគ្នាក៏ជួលដល់សាសេចក្តីជំនឿនោះថាលោកីបានកើតមកដល់សាព្រះបន្ទូលព្រះបានជារបស់ដែល